Bonjour à tous, bienvenue sur notre chaîne et bienvenue sur notre nouvel point de leçon, notre leçon. អរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាហើយថ្ងៃនេះយើងមិនមានជា grammaire ឬក៏មិនមានជាចំណុចមេរៀនអីពិសេសទេក៏ប៉ុន្តែវាជាផ្នែកមួយនៃការសិក្សារបស់អ្នកទាំងអស់គ្នាដែរគឺខ្ញុំលើកយកកិរិយាសព្ទសកម្មគេថា les verbes d'action មានថាកិរិយាសព្ទដែលមានសកម្មភាពណាអញ្ចឹងនៅក្នុងភាសាបារាំងដូចនៅភាសាក្នុងភាសាខ្មែរយ៉ាងដែរណាហើយមានកិរិយាសព្ទអកម្មនិងកិរិយាសព្ទសកម្មអញ្ចឹងនៅពេលដែលអ្នកនរគ្នារៀនជ្រៅទីទៀតទៅនឹងដឹងថាកិរិយាសព្ទសកម្មហ្នឹងមានអីខ្លះនឹងត្រូវដឹងណាហើយវាមានប្រតិកម្មអីជាមួយកម្មបទជាមួយប្រធានជាមួយអីហ្នឹងអូខេអញ្ចឹងថ្ងៃនេះខ្ញុំលើកយកមកច្រើនណាអាចអ្នកនរគ្នាកត់វាយកទៅប្រើប្រាស់តាមដែលយើងត្រូវការអញ្ចឹងណាអញ្ចឹងមាន courir មាន attraper មាន plonger វិញ lancer ណាអញ្ចឹងអ្នកនរគ្នាអាចយកវាទៅប្រើប្រាស់បានតាមតម្រូវការរបស់យើងអ្វីដែលខ្ញុំយកមកនេះសិតតែជាកិរិយាសព្ទសកម្មមានន័យថាកិរិយាសព្ទដែលមានវាធ្វើសកម្មភាពដូចមានពាក្យថា monter parler lever la main ណា découper danser រាំដកមាគេង donner ឲ្យ balancer ហ្នឹងយើងយល់តោងណានេះ balancer ហ្នឹងណា sauter load sauter យើង load យើង load អីក៏បានយើង load ណា saluer វី saluer សួស្ដីណានេះ jouer écouter អូខេ couper កាត់ manger បោះអញ្ចឹងទាំងអស់នេះអ្នកទាំងអស់គ្នាអាចកត់វាទុកទៅអញ្ចឹងនៅពេលដែលខ្ញុំជំរាបលាអ្នកទាំងអស់គ្នាប្រហែលខ្ញុំទុកពេលប្រហែល1នាទីសម្រាប់អ្នកទាំងអស់គ្នាកត់អាមេរៀននេះណាអញ្ចឹងថ្ងៃយើងជួបគ្នាបានប៉ុណ្ណេះឯងហើយយើងគៀកចូលដល់កឋិនជាគៀកដល់អ៊ំទូកហើយអញ្ចឹងអ្នកដែលចង់ទៅកឋិន complete ទៅកឋិនធ្វើបនឲ្យបានច្រើនហើយអ៊ំទូកបើសិនជាអាចប្រហែលជាឆ្នាំនេះយើងអត់មានអ៊ំទូកទេអញ្ចឹងយើងនៅផ្ទះទៅឲ្យវាចប់កូវីដចប់អីសិនណាសង្ឃឹមថាកូវីដនឹងចប់ឆាប់នៅចុងឆ្នាំ2020ហ្នឹងហើយអូខេជាចុងក្រោយជូនពរអ្នកនរគ្នាមានសុខភាពល្អសំណាងល្អគ្រប់ពេលវេលា Merci, votre avec nous